បាទជំរាបសួរជឿនឧត្តមបាទខ្ញុំអាន Smith Free តឲ្យលើនឹងtake to take an example សួស្តីម្ចាស់កូន to take an example therefore from a very thriving manufacturer, but one in which the division of labor has been very often taken notice of, the trade of the pin maker, a workman not educated to this business, which the division of labor has rendered a distinct trade, nor acquainted with the use of the machinery employing it, to the invention of which the same division labor has probably been a question could scarce. Perhaps with this utmost industry make one pin in a day, and certainly could not make 20. But in the way in which this business is now carried on, not only the whole work is a particular trade, but it is divided into a number of branches, of which the greater part are likewise particular trade. ដូច្នេះហើយចូលលើកឧទាហរណ៍មួយមកចេញពីឧស្សាហកម្មផលិតកម្មដ៏ទូចបំផុតប៉ុន្តែជាឧស្សាហកម្មផលិតកម្មមួយដែលមានការបែងចែកការងារដែលគេអាចកត់សម្គាល់ឃើញយ៉ាងងាយគឺពាណិជ្ជកម្មធ្វើមជ្ឈលកម្មករមិនទទួលដែលមិនទទួលបានការអប់រំពីមុខជំនាញនេះឬដែលមិនចេះប្រើប្រាស់ម៉ាស៊ីនដែលប្រើនៅក្នុងការផលិតមជ្ឈលនោះអាចកម្រប្រហែលជាកម្រធ្វើបានពិបាកនឹងធ្វើនៅក្នុងឧស្សាហកម្មនេះដោយធ្វើបានមជ្ឈលតែមួយក្នុងមួយថ្ងៃហើយមិនអាចប៉ិនណាស់មិនអាចធ្វើបានមជ្ឈល20បានទេប៉ុន្តែតាមរបៀបដែលជំនួយនេះអនុវត្តឥឡូវនេះសប្តាហ៍នេះមិនគ្រាន់តែការងារទាំងមូល
ជាពាណិជ្ជកម្មទៅជាពាណិជ្ជកម្មឯកទេសពិសេសប៉ុណ្ណោះទេប៉ុន្តែពាណិជ្ជកម្មនេះត្រូវបានបែងចែកទៅជាសាខាមួយចំនួនដែលនៅក្នុងនោះមួយចំណែកធំត្រូវស្ដៀងគ្នាទៅនឹងគ្រប់ពាណិជ្ជកម្មផ្សេងៗទៀតដូចគ្នាអញ្ចឹង One man draw out the wire, another straight it, a third cut it, a fourth point it, a third, a fifth grind it at the top for receiving the head to make the head require two or three distinct operations to put it on is a peculiar business to whiten the pin in another. It is even a trade by itself to put them into the paper. And the important business of making a pin is in this manner, divided into about 18 distinct operations. Which in some manufactories are all performed by distinct hands. Those in other, the same man will sometimes perform two or three of them. មនុស្សម្នាក់ទាញបន្លាយខ្សែលួសមិនទាញលួសចេញមកហើយម្នាក់ទៀតតម្រង់លួសឲ្យត្រង់ហើយម្នាក់ទៀតកាត់លួសហើយអ្នកទី3កាត់លួសអ្នកទី4សម្រួចចុងវាអ្នកទី5ធ្វើក្បាលអារេងក្បាលមជុលហ្នឹងហើយto make the head require two or three distinct operation ហើយដើម្បីធ្វើអាក្បាលមជុលហ្នឹងវាតម្រូវឲ្យមានប្រតិបត្តិការ2ឬ3ខុសគ្នាទៅទៀតគឺនិយាយជាខ្លីមកគឺអាធ្វើអាក្បាលមជុលហ្នឹងបង្កើតបានជាមុខជំនួញពិសេសមួយទៀតម្នាក់ទៀតធ្វើវាឲ្យអាមជុលហ្នឹងឲ្យសហើយម្នាក់ទៀតមុខពាណិជ្ជកម្មមួយទៀតដាក់មជុលនឹងចូលទៅក្នុងកដាស់ហើយthe important business of making a pin is in this manner ហើយដូច្នេះសារៈជំនួញធុរកិច្ចដែលសំខាន់នៅក្នុងការបង្កើតមជុលនឹងតាមរបៀបនេះត្រូវបែងចែកប្រតិបត្តិការខុសៗគ្នាប្រហែលជា18ប្រតិបត្តិការដែលនៅក្នុងឧស្សាហកម្មផលិតកម្មផ្លាស់ក៏ត្រូវបានអនុវត្តដោយដៃខុសៗគ្នាដូចគ្នាអញ្ចឹងដែរទោះបីជានៅក្នុងឧស្សាហកម្មដតីទៀតមនុស្សដដែលតែម្នាក់ពេលខ្លះបំពេញមុខងារ2ឬ3ម្នាក់ឯងក៏ដោយ I have seen a small manufactory of this kind where 10 men only were employed and where some of them consequently perform two or three distinct operations. ខ្ញុំធ្លាប់ឃើញឧស្សាហកម្មផលិតកម្មតូចបែបនេះជាទីដែលមនុស្សតែ10នាក់ត្រូវបានប្រើប្រាស់ហើយជាទីដែលមនុស្សខ្លះក្នុងចំណោមមនុស្សទាំងនោះជាលទ្ធផលបំពេញប្រតិបត្តិការ
ខុសខុសគ្នា2ឬ3តែម្នាក់ឯង but those they were very poor and therefore but indifferently accommodated with the necessary machinery they could when they exerted themselves make among them about 12 pounds of pin in a day ប៉ុន្តែទោះបីជាពួកគេធ្វើបានអន់តិចតួចក៏ដោយដោយមិនធ្លាប់ប្រើប្រាស់នៅគ្រឿងម៉ាស៊ីនដែលចាំបាច់នោះពួកគេអាចបើសិនជានៅពេលដែលពួកគេខំប្រឹងធ្វើការនៅក្នុងចំណោមពួកគេអាចរកបាន12ផោនភីនមួយជុលនៅក្នុងមួយថ្ងៃthere are in a pound upward of 4000 pin of middling size those 10 person therefore could make among them upward of 48000 pin in a day មានចាប់ពី1ផោនទៅដល់មានមួយជុលដែលធ្វើបានចាប់ពី1ផោនរហូតដល់4000 1ផោនដែលមានទម្ងន់4មានមួយជុលទម្ងន់1ផោនដែលមានក្នុងនឹងចំណុះផ្ទុកមានន័យថាទម្ងន់1ផោនដែលមានមួយជុល4000មួយជុលចំណុះ4000មួយជុលដូច្នេះហើយមនុស្ស10នាក់ទាំងនោះអាចធ្វើបាននៅក្នុងចំណោមពួកគេបាន88000មួយជុលក្នុងមួយថ្ងៃ each person therefore making a 10 part of 48000 pin might be considered as making 4800pin in a day ដូច្នេះហើយមនុស្សម្នាក់ម្នាក់ដែលធ្វើបានចំណែក1ភី10នៅក្នុងចំណោមមជុល8000 40008 88000មជុលបើពិចារណាទៅអាចបង្កើតបាន4800 pin in a dayអាចបង្កើតបានមជុល4800មជុលក្នុងមួយថ្ងៃ but if they had all ratseparately and independently and with any of them having been educated this particular business they certainly could not each of them have made 20 perhaps not one pin in a day that is certainly not the 240 perhaps not the 4800 part of what they were at present capable of performing insubsequent of a proper division and combination of their different operation
ប៉ុន្តែបើសិនជាពួកគេទាំងអស់គ្នានឹងធ្វើការដាច់ដាច់ដោយឡែកពីគ្នាហើយដោយឯករាជ្យពីគ្នាហើយដោយហើយដោយគ្មាននរណាម្នាក់ដែលអត់មានការទទួលការបណ្ដុះបណ្ដាលក្នុងជំនាញនោះទេនោះពួកគេពិតជាមិនអាចទទួលបានធ្វើបានមួយជុលដល់ទៅ20ទេប្រហែលមួយមួយជុលក្នុងមួយថ្ងៃក៏អត់បានផងពិតណាស់នោះមិនថាមិនដល់240មួយជុលនោះឡើយឬក៏អាចមិនដល់ប្រហែលជាមិនបាន4800មួយជុលនោះឡើយនោះគឺជាអ្វីដែលវត្តមាននៃការដែលអាចជាលទ្ធផលការអាចធ្វើការបែងចែកឲ្យបានត្រឹមសមរម្យហើយនឹងការដាក់ប្រស៊ីបញ្ចូលគ្នានៅប្រតិបត្តិការផលិតកម្មខុសៗគ្នាទាំងនោះចឹងអូខេចាំតិចប៉ុណ្ណាចាំតិចចឹងម្សិលមិញនេះគឺនិយាយអំពីការបែងចែកពលកម្មការបែងចែកពលកម្មធ្វើឲ្យការផលិតកម្មនឹងវាស័ក្តិសិទ្ធវាផលិតបានច្រើនហើយលឿនយើងនិយាយពីឧស្សាហកម្មធំគឺឧស្សាហកម្មប្រទេសទាំងមូលដែលយើងនិយាយថាប្រទេសទាំងមូលគឺជាឧស្សាហកម្មអត្តវលឧស្សាហកម្មអត្តអញ្ជាញយើងធ្លាប់តែឮនិយាយថាហោងចក្រក្លៀងឧស្សាហកម្មរថយន្តឧស្សាហកម្មវិជាឧស្សាហកម្មវិជ្ជាភ័ណ្ឌធ្វើខោអាវធ្វើកណាត់ធ្វើអីចឹងអង្ចៈនានាហ្នឹងយើងច្រើនសំដៅអាហ្នឹងប៉ុន្តែអរគុណបងជីងីសុស្ដីប៉ុន្តែយើងមិនដែលឮថាប្រទេសទាំងមូលគឺជាឧស្សាហកម្មធំទេយើងទំតែឮអាដាមស្មីតថាហើយអាដាមស្មីតថាប្រទេសទាំងមូលឧទាកម្ពុជាទាំងមូលគឺជាឧស្សាហកម្មធំមួយជប៉ុនគឺជាឧស្សាហកម្មធំមួយចិនគឺជាឧស្សាហកម្មធំមួយហើយបានធ្វើការបែងចែកពលកម្មពលកម្មនឹងចេញជាក្រសួងក្រសួងនេះក្រសួងនោះនឹងគឺជាសាខារបស់ឧស្សាហកម្មធំនឹងហើយឧស្សាហកម្មនឹងជាឧស្សាហកម្មអត់ប្រវល់អត់អញ្ជាញពលមនុស្សរាប់លានអ្នកទៅធ្វើឧស្សាហកម្មកោះផែនដីចេញជាសេដ្ឋកិច្ចហើយអញ្ចឹងដល់ហើយអញ្ចឹងយើងមើលអត់ដឹងយើងយល់ថាកាលណានិយាយឧស្សាហកម្មវត្តណាឡើងគឺរោងចក្រទាំងឡាយរោងចក្រឯកជនទាំងឡាយហ្នឹងគឺជាឧស្សាហកម្មហើយប៉ុនក្បាលរបស់ Smith ទៅដល់ហួសពីហ្នឹងទៀតមើលឃើញប្រទេសទាំងមូលគឺជាឧស្សាហកម្មហើយអញ្ចឹងមនុស្សមកប្រទេសធ្វើឧស្សាហកម្មកោះផែនដីហ្នឹងឡើងសួស្តីបូរីឥឡូវហើយបានយើងមានការបែងចែកចេញជាក្រសួងបែងចែកក្រសួងបច្ចេកទេសគាត់មានក្រសួងកសិកម្មឧស្សាហកម្មទេសចរណ៍រៃធម្មពលអីហ្នឹងហើយក្រសួងចាក់ចំណេះដើម្បីយកបច្ចេកវិទ្យាគាត់ហើយបានយើងបែងចែកទៅជានយោបាយដ្ឋានអគ្គនយោបាយដ្ឋាននយោបាយដ្ឋានមន្ទីរការិយាល័យផ្នែកទូទូចទូទាំងប្រទេសគុំនេះគាត់ផែនដីប៉ុន្តែ Smith ថាកែលុយយើងពិបាកមើលធ្លុះរឿងធំបែបនេះ Smith ទាញឧទាហរណ៍ទូចមួយពីឧស្សាហកម្មឯកជនឧស្សាហកម្មឯកជននេះដោយ Smith ទាញឧស្សាហកម្មមួយគឺឧស្សាហកម្មធ្វើមជ្ឈល
ឧស្សាហកម្មធ្វើមជ្ឈលហើយយើងស្ដាប់ទៅមជ្ឈលមានអីអស្ចារ្យអឺមជ្ឈលអឺបើពីព្រោះដោយលើកមុនឧស្សាហកម្មធ្វើដែកគោលដែកគោលមានអីអស្ចារ្យអឺវាជារឿងកបិច្ចបុកហ្នឹងប៉ុន្តែមានសេដ្ឋីខ្លះទៅជាសេដ្ឋីប្រាក់លៀនទៅប្រាក់កោតដោយឧស្សាហកម្មដែកគោលហេតុអីលើយើងប្រើស៊ីម៉ង់ប្រើអឺគ្រឿងចាប់អីអាគ្រឿងធំធំនោះប៉ុន្តែអឺប៉ុន្តែការលើកមុនមុនពេលដែលឧស្សាហកម្មសំណង់កើតឡើងមនុស្សលោកគឺធ្វើតែឈើពេញដីពេញប្រទេសហើយជួដែលគួរមកសង់ប្រមាណ10000រៀលអឺខ្ញុំមិនដឹងប្រមាណដុល្លារឧទាហរណ៍ថាមកសង់5ដុល្លារចុះឬ10ដុល្លារចុះហើយជួប្រមាណកោតសង់ពេញមួយផែនដីផ្គត់គង់ឲ្យផែនដីទាំងមូលពួកអ្នកធ្វើឧស្សាហកម្មដីគូលហ្នឹងកើបលុយពីផែនដីទាំងមូលពួកគេក៏វិវត្តខ្លួនទៅអ្នកមានរាប់លានរាប់កោតទៅអាហ្នឹងយើងមើលសាច់រឿងខ្លះវាកពីប៉ុន្តែអាកពីហ្នឹងផ្គុំគ្នាច្រើនកពីទៅវាទៅរាប់លានទៅរាប់កោតអញ្ចឹងហើយឥឡូវឲ្យឧស្សាហកម្មមជ្ឈលមួយទៀតតើនេះអត់ចង់និយាយអញ្ចឹងទេចង់និយាយបច្ចេកទេសបែងចែកការងារធ្វើឲ្យការងារស័ក្តិសិទ្ធិទេប៉ុន្តែបើខ្ញុំចាប់បាច់និយាយបច្ចេកទេសហ្នឹងហ្មងយើងក្លន់ខួរក្បាលហ្មងដល់ក្លន់ខួរក្បាលវាអត់សិចស៊ីដល់អត់សិចស៊ីវាអត់លុងអារម្មណ៍ទេដល់អត់លុងអារម្មណ៍ទៅយើងនិយាយថាបច្ចេកទេសអីទេញពលិតស្អីស្អីខ្ញុំនឹងនិយាយបន្តិចទៀតប៉ុន្តែយើងឲ្យចូលតួសិនឲ្យចូលព្រលឹងមានន័យថាឲ្យឆ្ងាញ់ក្នុងខួរសិនបានយើងដាក់ទៅវាចូលអញ្ចឹងខ្ញុំនិយាយឧស្សាហកម្មធ្វើមជ្ឈលមួយទៀតខ្ញុំគាត់ទាញខួរយើងប្រវល់ទៅលើរូបភាពពិភពលោកទាំងមូលគឺមនុស្សលោកទាំងអស់ត្រូវការស្លៀកពាក់បើអត់ស្លៀកមានតែស្រាត់បំណណុលកក់ពេញកម្ពុជាអត់ខោអាវទាំងអស់គ្នាហើយអត់មិនបានមនុស្សអត់វាមិនងាប់ទេនៅក្នុងឧស្សាហកម្មម្ហូបអាហារគឺយើងអត់វាងាប់អានឹងវាជាខ្នោះលុយមួយដ៏ធំមនុស្សរាប់លានអ្នកត្រូវរាប់លានមាត់ទៅចោកបាយហើយមួយចានឬទៅមួយដុល្លារទៅរាប់លានចានរាប់លានដុល្លារតាមនឹងអញ្ចឹងឧស្សាហកម្មហូបចុកអត់វាមិនបានប៉ុន្តែនៅក្នុងឧស្សាហកម្មវិញ្ញាណភ័ណ្ឌគឺអត់ខោអាវមិនបានទេវាមិនងាប់តែវាមិនបានមនុស្សរាប់លានអ្នកពីមុនអញ្ចឹងឥឡូវរាប់កោតអ្នកក៏អញ្ចឹងទៅរាប់កោតទៅថ្ងៃមុខក៏អញ្ចឹងអញ្ចឹងវាកើតនៅឧស្សាហកម្មខោអាវកណាត់វិញ្ញាណភ័ណ្ឌហើយក៏វាកើតនៅឧស្សាហកម្មមជ្ឈលហើយមជ្ឈលបើយើងស្ដាប់ទៅវាដូចជាកបិចកបុកវាមានអីអស្ចារ្យប៉ុន្តែអ្នកដែលផលិតមជ្ឈលគុតគង់ផែនដីទាំងមូលរាប់កោតមជ្ឈលតើវាត្រូវបានលុយប្រមាណកោតដុល្លារពីផែនដីអាហ្នឹងរឿងកពីខ្លះវាមិនកបចើងកពីទៅវាទៅលៀនកោតអញ្ចឹងអាហ្នឹងគាត់ខ្ញុំគាត់ឧទាហរណ៍ស្មីតយករឿងឧស្សាហកម្មផលិតកម្មជុលមួយយកមកធ្វើឧទាហរណ៍ហើយវាស្ដាប់ទៅយើងមិនសូវជាអាចចូលចិត្តអត់ស៊ីអារម្មណ៍អញ្ចឹងខ្ញុំព្យាយាមធ្វើឲ្យស៊ីបន្តិចហើយឥឡូវខ្ញុំចូលទៅដល់បច្ចេកទេសដែលស្មីតថាមិញស្មីតថាមិញបើនៅគាត់លើឧទាហរណ៍នៅសាច់រឿងគឺនិយាយបែងចែកពលកម្មវិញមាន2រឿងបច្ចេកទេសហើយនឹងការបែងចែក
បើបច្ចេកទេសមនុស្សធ្វើអត់កើតអានឹងក៏ធ្វើអត់កើតដែរអត់បានទេប៉ុន្តែបើមានបច្ចេកទេសហើយបើអត់មានការបែងចែកពលកម្មគ្នាគឺក៏ធ្វើអត់បានស័ក្តិសិទ្ធិដែរហើយបានគាត់លើកឧទាហរណ៍មនុស្សដែលនៅក្នុងរោងចក្រឧស្សាហកម្មធ្វើមជ្ឈលហ្នឹងធ្វើមជ្ឈលបើសិនវាត្រូវការមនុស្សម្នាក់ទាញខ្សែលួសទាញស្អីទាញខ្សែលួសសម្រាប់សម្រួលធ្វើមជ្ឈលអញ្ចឹងហើយម្នាក់ទៀតត្រូវការកាត់ហើយម្នាក់ទៀតត្រូវការកាត់ហើយម្នាក់មួយទៀតត្រូវខាត់ធ្វើឲ្យវាសធ្វើឲ្យវាសហើយម្នាក់ទៀតត្រូវតែស្អីដំក្បាលវាដំក្បាលមជ្ឈលហើយគាត់ថាអាធ្វើក្បាលមជ្ឈលហ្នឹងនៅត្រូវការប្រតិបត្តិការការ2 3ខុសគ្នាទៀតគាត់ថាដំក្បាលហ្នឹងហើយបានហើយមិនម្នាក់ទៀតត្រូវធ្វើការស្អីគេវិចខ្ចប់ដាក់ចូលទៅក្នុងកដាស់ហើយគាត់រហូតសរុបទៅរហូតឃើញអាប្រតិបត្តិការទាំងអស់ហ្នឹងត្រូវការមនុស្ស8 10នាក់អត់ត្រូវការមនុស្ស8 10នាក់ដើម្បីធ្វើឲ្យឧស្សាហកម្មមួយហ្នឹងផលិតចេញជាមជ្ឈលទៅកើតអញ្ចឹងគាត់ថាបើមនុស្សម្នាក់ធ្វើវិញគាត់ថាមួយថ្ងៃគុំថាមជ្ឈលដល់20មជ្ឈលត្រឹមតាមមជ្ឈលក៏ធ្វើអត់បានហ្នឹងបើមនុស្សម្នាក់ធ្វើអាទាញហងទាញផងទាញអាលួសនឹងយកមកផងហើយតម្រង់វាឲ្យវាត្រង់ផងហើយកាត់ផងហើយធ្វើឲ្យសទៀតហើយធ្វើក្បាលទៀតវិចខ្ចប់ទៀតអាក្បាលត្រូវការមនុស្សម៉ាអ្នកទៀតសម្រួចចុងវាទៀតអញ្ចឹងគាត់ថាបើអត់មានការបែងចែកពលកម្មទេគុំថាទៅដល់20មជ្ឈលក្នុងមួយថ្ងៃម្នាក់មួយមជ្ឈលក៏ធ្វើអត់បានផងគាត់ថាហើយបើគាត់ថាដល់3ប្រតិបត្តិការហ្នឹងស៊ីត្រូវគ្នាអត់ត្រូវការមនុស្ស8 10នាក់បើត្រូវការ8 10នាក់គាត់ថាក្នុងមួយថ្ងៃអាចផលិតបានដល់ប្រមាណ1000មជ្ឈល4800មជ្ឈល400 800 pin in a day 4800មជ្ឈលក្នុងមួយថ្ងៃអាហ្នឹងបើបំពាក់ដោយជំនាញហើយបើមានគ្រឿងម៉ាស៊ីនថែមទៀតហើយមានការបែងចែកពលកម្មថែមទៀតធ្វើឲ្យផលិតកម្មកើនឡើងអញ្ចឹងបើធៀបទៅខុសគ្នាឆ្ងាយពីមួយមជ្ឈលអត់បានឬបានគាត់ថាមួយថ្ងៃធ្វើបានមួយមជ្ឈលពេលខ្លះបើអត់ជំនាញធ្វើអត់បានផងមួយខ្លះធ្វើបានទៅមួយមជ្ឈលទេហើយបើអត់បើអត់ជំនាញធ្វើអត់បានហ្នឹងហើយបើធ្វើបានបានទៅមួយមជ្ឈលទេហើយបើសិនជាអត់មានការបែងចែកបានទៅ20មជ្ឈលអីចឹងក្នុងមួយថ្ងៃប៉ុន្តែបើមានការបែងចែកអញ្ចឹងគាត់ឃើញលទ្ធផលរបស់វាផ្ទុះចេញឆ្ងាយមែនទែនដល់4800មជ្ឈលហើយគាត់ថាអានឹងលើកឧស្សាហកម្មផលិតកម្មមជ្ឈលមួយយកមកធ្វើជាឧទាហរណ៍នៅក្នុងផលិតកម្មឧស្សាហកម្មផ្សេងទៀតដទៃទៀតក៏ដូចគ្នាដែរគាត់ថាត្រូវតែមានការបែងចែកអញ្ចឹងនៅក្នុងប្រទេសក៏ដូចគ្នាដែរមិញឧស្សាហកម្មតាមហាងតាមរោងចក្រឧស្សាហកម្មរថយន្តទឹកសុទ្ធឧស្សាហកម្មកដាស់ឧស្សាហកម្មតាមពេទ្យឧស្សាហកម្មឡានម៉ូតូគ្រឿងអេឡិចត្រូនិកផ្សេងអីក៏ដោយគាត់ថាត្រូវតែមានការបែងចែកដល់យើងបើកភោជនីយដ្ឋានអីក៏ដោយក៏ត្រូវតែមានការបែងចែកដ
ដល់បែងចែកហើយបំពាក់ដោយជំនាញទៀតទើបផលិតកម្មនឹងបានស័ក្តិសិទ្ធិល្អហើយផលបានច្រើនទៀតដូចមិញបើអត់ជំនាញធ្វើបានអត់បានសោះឬបានតែមួយទេប៉ុន្តែបើមានជំនាញបានត្រឹមតែ20បើម្នាក់ខ្លះបើថានៅក្នុងឧស្សាហកម្មខ្លះមនុស្សម្នាក់កាន់ការងារ2-3នាក់ឯងហើយតែបើមានការបែងចែកស្រាប់គាត់រោទៅឃើញស្ថិតិតិន្នន័យលេងលោតទៅដល់4800ជុលក្នុងមួយថ្ងៃចំឃើញតិន្នផលនេះជាទូលេខរបស់រោគអស់របស់អាដាមស្វីតគាត់ដែលរោទៅឃើញថាវាខុសគ្នាច្រើនយ៉ាងនេះអញ្ចឹងដែលគាត់ឲ្យតម្លៃខ្លាំងទៅលើការបែងចែកពលកម្មរីឯនៅក្នុងប្រជាជាតិក៏ដូចគ្នាដែរដើម្បីឲ្យសេដ្ឋកិច្ចប្រជាជាតិមួយផ្ទុះឡើងរីចម្រើននៅក្នុងប្រជាជាតិនឹងត្រូវតែមានការបែងចែកពលកម្មដ៏ធំពីព្រោះប្រជាជាតិគឺជារោងឧស្សាហកម្មមួយធំអញ្ចឹងអ្នកដែលចូលទៅក្នុងឧស្សាហកម្មកសិកម្មគឺថាតម្រង់ទៅឧស្សាហកម្មកសិកម្មហើយបែងចែកអលអត់បែងចែកអលអត់គឺបែងចែកទៅឧស្សាហកម្មអីបើស្រូវឧស្សាហកម្មស្រូវឧស្សាហកម្មពោតឧស្សាហកម្មសណ្តែកឧស្សាហកម្មត្រីប៉ុន្តែគេទូទៅមិនហៅដូចខ្ញុំទេហៅកសិកម្មហៅអីប៉ុនខ្ញុំហៅរបៀប Smith ហៅរបៀបត្រាំ Robert គឺឧស្សាហកម្មទាំងអស់ហ្នឹងអញ្ចឹង Thomas Hobbes ទស្សនវិទូអង់គ្លេសក៏ចឹងដែរអញ្ចឹងបើយើងបែងចែកឲ្យល្អិតអញ្ចឹងហើយគឺទាំងនៅក្នុងក្រសួងរដ្ឋក្រសួងហ្នឹងមានឯកែពីសាខារបស់ក្រុមហ៊ុនឧស្សាហកម្មរដ្ឋធំមួយឯងទាំងនៅក្នុងអង្គពលរដ្ឋអង្គពលរដ្ឋក៏មានការរៀបបែងចែកអញ្ចឹងដែរហើយបើសិនជាមានការរៀបបែងចែកអញ្ចឹងទៅធ្វើឲ្យផលិតកម្មយកមកគត់គង់សង្គមនេះបានច្រើនបើប្រជាពលរដ្ឋណាចិញ្ចឹមត្រីចិញ្ចឹមខាងសាច់ផលិតកម្មសាច់គឺថាបុកតែខាងសាច់ទៅហើយបំពាក់ចំណេះឲ្យគាត់ទៅខាងសាច់ទៅខាងត្រីខាងមាន់ខាងជ្រូកខាងទាខាងបកងខាងព្រៀបខាងជៀមខាងកធាយខាងអីទៅគឺបុកតាឧស្សាហកម្មហ្នឹងទៅដែលអាហ្នឹងបកើតអង្គជំនាញអង្គរដ្ឋហើយអង្គពលរដ្ឋរៀបឲ្យទៅអញ្ចឹងហើយពលរដ្ឋណាខាងធ្វើស្រូវគឺរៀបតែគាត់ខាងស្រូវទៅពលរដ្ឋណាខាងបលែរៀបខាងបលែទៅរដ្ឋនៅក្នុងឧស្សាហកម្មរដ្ឋដើរតួរៀបអាហ្នឹងមកឈុតនៅក្នុងឧស្សាហកម្មផលិតទំនិញគឺផលិតតាទំនិញទៅរឿងគ្រឿងអេឡិចត្រូនិចរៀបទាំងអង្គរដ្ឋគឺក្រសួងឧស្សាហកម្មរាយធម្មពលហ្នឹងគ្រឿងហើយនឹងអង្គពលរដ្ឋរៀបសម្រុកតាហ្នឹងទៅហើយបំពាក់ដោយជំនាញនឹងឲ្យការបែងចែកពលកម្មក្នុងរដ្ឋអញ្ចឹងវានាំឲ្យផ្ទុះនៅផលិតកម្មផលិតផលធំធំចេញពីផលិតកម្មក្នុងរដ្ឋអញ្ចឹងគាត់ឲ្យនៅក្នុងរដ្ឋបែងចែកឲ្យល្អិតជាទីបំផុតទៅអញ្ចឹងអានេះជាចំណុចគោលរួមគឺប៉ុណ្ណឹងហើយខ្ញុំបញ្ចប់ប៉ុណ្ណឹងណាខ្ញុំបញ្ញាប់ទៅថតទៀតអញ្ចឹងប៉ុណ្ណឹងបានហើយបាយបាយ